បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះកលឺថ្មីទៀតហើយគឺយើងនឹងមកប្រើ Airbus តែលើកនេះគឺយើងអត់ connect ជាមួយ Malaysia ទេប៉ុន្តែនៅតែអាចប្រើមុខងារបានដូចគ្នាទាំងអស់ដូចជាការ connect ចឹងហើយចំពោះ app នេះផងដែរគឺជា Airbus ផ្ទាល់ដោយមានទាំងនៅលើ iOS និង Android ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងប្រើបានដោយរូបតុកនេះចឹងគឺខ្ញុំថតនិងដាក់ខ្នាតក្នុង Airbus នេះតែម្ដងហើយខ្ញុំអាចផ្ញើវាទៅកាន់ជាងដើម្បីឲ្យគាត់ធ្វើតាមនេះបានដោយសារមាន mode ហើយនិងខ្នាតស្រាប់ឬក៏ពេលខ្លះខ្ញុំត្រូវការដេគ័រប្លង់ណាមួយចឹងគឺខ្ញុំទៅថតទីតាំងនោះដាក់ខ្នាតរួចសាវទុកសម្រាប់យកមកធ្វើពេលដល់កន្លែងវិញបាទអ្វីយើងត្រូវមានដំបូងគឺ Airbus ហើយនិងម៉ែដៃធម្មតាមួយតបទៅដល់លើហើយគឺយើងបើកហើយចូលសញ្ញាបូកនេះដល់ចំណុចនេះវានឹងលោត3ចំណុចយើងជឿរើសគឺខាងឆ្វេងផុតសម្រាប់ការយើងខ្វាកប្លង់ភ្លាមភ្លាមទី2គឺការថតរូបហើយនិងទី3គឺតាមកំណត់ចំណាំផ្សេងផ្សេងអញ្ចឹងយើងចូលទៅកាន់ទី2បន្តបញ្ចុចវាបើកកាមេរ៉ាយើងគាត់ទៅថតវត្ថុឬក៏ផ្ទៃដែលយើងចង់វាស់ថតហើយភ្លាមចុចអូខេបន្តបញ្ចុចហើយយើងចាប់ជ្រុងដែលយើងវាស់ចាប់ម្ដងមកជ្រុងអញ្ចឹងមិនន័យថាពេលដែលយើងគូហើយគឺយើងយកម៉ែទៅវាស់ណាត់ជាក់ស្ដែងតោះមកយកខ្នាតហ្នឹងមកវាយចូលនៅក្នុង app អញ្ចឹងចំណុចនេះការ connect ហើយនឹងអត់ connect ជាមួយនឹង last year គេខុសគ្នានៅត្រង់ថាបើយើង connect លេខដែលយើងវាស់ហ្នឹងគឺវាលោតចូល auto ទៅក្នុងទូរស័ព្ទមកយកចាំបាច់វាយចូលតែអត់ connect គឺនៅតែអាចប្រើបានគាត់ថាយើងត្រូវវាយចូលខ្លួនឯងវាលោតចូល auto ទេខុសគ្នាតែប៉ុណ្្នឹងទេបន្ទាប់ពីវាយចូលគ្រប់ជ្រុងហើយគឺយើងអាចផ្ញើ file នេះជារូបភាពឬក៏ជា PDF ទៅឲ្យជាងឬក៏ client ឲ្យងាយស្រួលមែនទែនចុចទៅ share directបាទនិយាយស្មោះត្រង់ទៅគឺខ្ញុំពេលខ្លះខ្ញុំក៏អត់ connect ឡាស្រាដូចគ្នាដោយសារតែភ្លាមភ្លាមចឹងយើងថតដាក់ note ណាត់លើនឹងហ្នឹងទៅប៉ុន្តែអ្វីដែលខ្ញុំត្រូវការ connect នោះគឺផ្ទៃធំធំបើន័យថាជួយពលឿនការងារបានច្រើនឃើញអញ្ចឹងពីមិនអញ្ចឹងទៅមិនអញ្ចឹងអញ្ចឹងបើខ្ញុំនៅអូសម៉ែតវាយូរការងារអូសម៉ែតឯងត្រូវនៅមកចូលវាយទៀតតែបើ connect 1ម៉ែត្រឡាស្រាហើយបាញ់ទៅលោតចូលអូតូមកអញ្ចឹងការងារគឺលឿននិយាយពីបទពិសោធន៍ប្រើជាក់ស្ដែងវិញគឺខ្ញុំចូលចិត្តវាជាងការ scan ដោយសារតែទីមួយខ្ញុំមិនត្រូវការ scan ម្យ៉ាងវិញទៀតនៅពេលដែលខ្នាតមានលើរូបភាពផ្ទាល់អញ្ចឹងគឺវាផ្ដល់អារម្មណ៍មកខ្ញុំស្ដែងតែម្ដងតែអារម្មណ៍ហ្នឹងគឺខុសពីអារម្មណ៍ដែលយើងមើលខ្នាតនៅលើក្រដាស់យើងវាដៃធម្មតាអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើននឹងជម្រាបលាខ្ញុំបាទចន្ទ្រាជួបគ្នាក្នុងវីដេអូក្រោយ